ទេបានម៉ូតូមួយទៅទៅនេះយកម៉ូតូម្ដងសរុបមកខែបាត់មួយបានប្រហែលអូចាំពុកទៅគង់នៅណាលោកបងវត្តបាក់លីអូនៅនេះតែមិនចាំណាដែរ